ទុំថ្ងៃនេះអត់មានលុយតែអីហូបបាយនេះតូបចិនក៏វាក់គេឲ្យដែរហើយវាក់គេអត់ទងសងទៀតអានៅវាក់បងអីពីរបីនាក់ទៀតដឹងឥឡូវដឹងមានអីលុយទៅអីហូបបាយអូនៅបងមួយនៅចុងភូមិទៅបាំងខ្ចីរត់ទៅខ្ចីគាត់សិន អើអញដាក់ហាសាច់ទីសិនណា ចំបងកំពុងធ្វើអីណា ហាសាច់គោបង មកសាច់គោទៀត ហើយមិនទៅណាមកណាវិញបង ខ្ញុំមកហ្នឹងណា ឥឡូវចូលអង្គុយលេងសិនណាបង បាទបង ហើយមិនមករកខ្ញុំមានកាយដែរ ខ្ញុំរកបងឯងមានការបន្តិច មានកាយគេបង អឺយើងនៅចិត្តគ្នាយើងមានសម្លោឲ្យសម្លោយើងមានបាយបាយយ៉ាលើខ្ញុំចង់ជ័យលុយបងឯងបាន2លានហ្នឹងណា អឺឃើញមិនមកចូលចូលខ្ញុំនឹងចង់ខ្ចីលុយខ្ញុំហ៎ បាទ បានតើបងតែយូរឆាប់ ហឹមមិនយូរទេមនុស្សខ្ញុំមិនដែលបោកចេះបោកប្រាស់គេមកឲ្យដើរស៊ូពេញភូមិហ្នឹងខ្ញុំមិនដែលជៀកគេមកឲ្យដើរស៊ូពីចុងភូមិមកដើមភូមិហ្នឹងខ្ញុំមិនដែលជៀកគេខ្ញុំជៀកតែតូបចិនមួយរឿងរំកោះអត់ច្រឡំ តែឥឡូវខ្ញុំឲ្យតែមួយខែខ្ញុំយកតែ50000នេះកា បាទបងខ្ញុំទៅទៀតសិនចាំតែចាំមកយូរ បាទ អឺអញក៏ទៀតលុយអាប៉ែនោះសិនជាពាក្យស្លាយសារអញខ្ញុំលលៀនតាំងពីខែជុំមកអត់យល់លុយមកឲ្យសោះទៅទាសិន ហើយខ្ចីលុយគេជៀកគេឡើងរំកោះនេះខ្ញុំបងមកពីណានោះអង្គុយសិនលមក ខ្ញុំមកយកលុយស្លាយស្រាហ្នឹងណា ពីថ្លៃស្រាពីកាលណា តាំងពីពេលជុំហ្នឹងជពាក់បងអេញបងឯងជពាក់ខ្ញុំមកលៀនជាង អេបងកុំធ្វើច្រឹកថោកបើគេមានលុយគេយកសងហើយមិនច្បាស់គិតមកដល់ទៀតដល់ទៀតទេចេញចេញផ្ទះខ្ញុំទៅ ជុំបងឯងណាចរិតថោកម៉េះជពាក់លុយគេអីដេញគេចេញពីផ្ទះទៀតខ្ញុំដឹងចរិតបងឯងហ្នឹងខ្ញុំមិនឲ្យខ្ញុំមិនឲ្យជឿទេ ទៅទៅចេញពីផ្ទះអីទៅ ខ្ញុំទៅអាថោក អេអានេះវើយ អើយបីព្រោះទីលុយអាប៉ែនោះសិនវាលើអញដល់2លានហើយឡើង2ខែយកលុយមកសងទៀត ដេញមួយមួយទៅហើយអើអញរួយ ខ្ញុំមកទីលុយខ្ញុំម៉ែជពាក់លុយដល់2ខែហើយ ចំពីខែបើខ្ញុំមានលុយខ្ញុំយកបងខ្ញុំយកលុយទៅសងហើយបែមិនច្បាស់បងឯងទៀតរត់ទៀតខ្ញុំទេចេញចេញផ្ទះខ្ញុំទៅ បើដំបងម៉ែនិយាយយ៉ាងខ្ញុំមិនទៅឲ្យម៉ែទេអាពេលនិយាយដំបងសិនតែមានសម្លជិនសម្លមានបាយមានបាយអាពេលឥឡូវចរិតថោកយើងសោះ ទៅកុំចេញច្រើន បងអាថោក អញជិះគេឡើងរំកោះហើយទៅស្រុកហើយទៅហើយ។